ជម្រាបសួរក៏សួរស្ដីដល់បងប្អូនគ្នាបាទថ្ងៃនេះធ្វើដំណើរទៅតាឡុកនៅកន្លែងមួយបាទនៅនឹងមានអាសរ័យធំមួយបងប្អូនតែយើងអត់ដឹងថាបានឬក៏អត់ទេឥឡូវយើងផ្សងព្រេងអស់គ្នាបាទនឹងជិតដល់កន្លែងហ្នឹងហើយបងប្អូននេះនេះនេះមកដល់ហើយបងប្អូននេះនៅកន្លែងដែលយើងត្រូវដាក់មកតាឡុកបងប្អូនឥឡូវយើងមើលរកទីតាំងដាក់នេះយើងដាក់នេះជាងផ្ទះនេះបងប្អូនហើយឥឡូវយើងដាក់ហើយហើយលោកយើងក៏ចាប់ផ្ដើមបោលដែរតែលោកយើងហ្នឹងបោលវាឆ្ងាយបងប្អូនវាចូល150ម៉ែត្រខ្ញុំស៊ូមអញ្ចឹងវាអត់ដឹងសលេងវាឆ្ងាយពេកអញ្ចឹងនេះប្រៃបងប្អូនឥឡូវនេះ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 អាមួយហ្នឹងឯងបងប្អូនសលេងធំមែនតើលោកហ្នឹងហើយអាមួយនេះញីបងប្អូនញីវាជិតគ្នាហ្នឹងបងប្អូនបាទនេះមកសលេងធំលើធ្នាក់យើងបោលឃើញបងប្អូនបោហៅបោហៅបោបងប្អូនចាំមើលថាបានអត់បងប្អូនមកបានមានអំបិលហើយបងប្អូនហើយហ្នឹងហើយហ្នឹងហើយតាមដានអស់គ្នាផងបងប្អូនអឺមើលប៉ុណ្ណាបងប្អូននេះចាំមើលអាប្រៃវាដេញអត់ហូរយើងធ្វើរហូតឃើញមកឃើញអាប្រៃបងទេណាបងប្អូនអានេះឃើញអត់បានទេឃើញមកអានេះអាត្រូលបងឯមុនណាបងប្អូនវាជួបព្រៃលើកទី1របស់វាបងប្អូនចាំមើលថាព្រៃវាហេតុមួយវាអត់កងនេះតំណណាបងប្អូនលោតមកមិននៅទេក្លាយតែលោកមិនហ៊ានលោតទេនេះអត់មកដល់ដេកនេះមកលោកយកបូលហៅបូលហៅនេះបងប្អូនអប្រៃមកដល់នេះហើយចុយអមកយកមកហៅមកបងប្អូននេះមួយហ្នឹងឯងអូហៅទុំមកក្នុងនេះបងប្អូនឥឡូវថ្នាក់យើងនឹងចិត្តថ្នាក់យើងហ្នឹងបងប្អូនតែជាមួយវាហិនមកអ៊ូមកបានបងប្អូននេះលឹបមកដល់ហើយនេះមិញវាហៅកម្លាំងចិត្តហ្នឹងបងប្អូនដល់មកថ្នាក់យើងបោមកវាលោតហ្នឹងឯងបងប្អូនចាំមើលថាវាហិនលោតអត់ចាំមើលនៅថ្នាក់យើងបោដាក់ហើយបោហៅបោហើយមើលនឹងលើមបងប្អូនអាហ្នឹងប្រហែលជាមកមកតែមើលតើវាហ៊ានអត់អភ័យខ្ញុំហ៊ានមានអាអំបិលហើយបងប្អូនអានេះមើលជួយមើលស្នាមមើលជួយមើលស្នាមដូចដឹងលុបមិនទេបងប្អូនជួយយ៉ាមើលអត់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 ហើយយ៉ាងណាបកនេះបកតែលោតដល់ដេកហើយបងប្អូនចាំមើលវាហ៊ានមកអត់នឹងមកជួយមកស្នាមមកជួយមកស្នាមអូថ្នាក់យើងបោលហូតមកលោតអត់ចាំមើលវាហ៊ានអត់ហ្នឹងមកជួយមកស្នាមមកជួយមកស្នាមវាលើមលោតទេមើលនេះយ៉ាវាលោតអត់ហ្នឹងមកបងប្អូនជួយម៉ែនេះមកទុំចុងលុបវិញបងប្អូនអូនេះប៉អីអាតបល់យោស្អីម៉ែវិញមកអីបោដែរអត់បងស្អីម៉ែទុំចុងលុបចេះមកឡងនេះអូមិនមានចឹងដែរណាយូរមកអូបោដែរបងប្អូនបងញ៉ាំទៀតវើអូវាយអត់វើទុំចុងលុបវិញចៃម៉ែចេះម៉ែលោអឺត
trung cái đá đi nó quay vậy đó tung trung lục mạch nha mình chẳng đây này chlạt mẹ là luôn à mà tìm thông tìm thông trời em thấy sai nữa trời thấy sai bóng bóng nó chui chui mặc nèo bóng bóng ừ khóa bê hời khóa bê anh ừ không phải là anh mà ai lừa bồ cồn à bà cắt vô chọp nè bà bồn ai lừa bồ cồn đi mời nghe bồ cồn nó coi chọp ý dạ cắt cắt bồ mục rồi bồ mục cắt bồ mục rồi mời tại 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 vì hên ớt chứ mời tại vì hên vầy ớt bồ mục mời mời nghe bồ cồn à nè mời nghe à nè mời vầy ớt chứ mời bà đó bà con anh tung lộp có ngay ai đã tiết đò cò bà đây ngoài ớt cho mời hay dạ anh tung chi chi bà mũ này hai ai chê đi cho niên chùa bà bà con bàn chúc chì ngay kéo vậy nhé mời nghe bà con ngay nhé lấy chùa bà làm ra chè chụp chừng mà chiếu đến bóng bóng ơi đó có bánh nè chụp vậy một đòi nè bóng bóng rụp xa đất ra nè nè là ưu dương bật lên cho mình nó bị kết côn kết chào bóng bóng nè đã tới nè nhưng bật lên nè khá thầy lên ba nà nà lõ cho mình tục nà mà lõ cho mình lên cho mình côn mình chạy tỏ bụi cho mục tiết nè nè ọ côn chân bóng bóng xa nà cà tù xa nà không thể chui lại chui xếp không.